ឧត្តមសេនីយ៍តោដែលចោះបង្ក្រាបហាងម៉ូតស្តនិងត្រូវស៊ើបអង្កេតក្រុមពាក្យបណ្ដឹងថាចាប់បង្ខាំងនិងចម្រិតទាប្រាក់បងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងលោកឧត្តមសេនីយ៍តោពាក់ផ្កាយមួយនៅពេលថ្មីៗនេះត្រូវបានម្ចាស់ហាងម៉ូតស្តធ្វើការប្តឹងពាក់ព័ន្ធជាមួយនឹងបង្ខាំងមនុស្សនិងចម្រិតទាប្រាក់ជាដើមករណីនេះធ្វើឲ្យមានការផ្ទះផ្អើលយ៉ាងខ្លាំង បន្ទាប់ពីពាក្យបណ្ដឹងបានចូលទៅដល់តំណាងអាយកាអមសាលាដំបងរួចជាស្រេចហើយបន្ទាប់មកក៏មានការប្តឹងទៅកាន់ស្ថាប័នមួយចំនួនផ្សេងទៀតយ៉ាងណាក៏ដោយចំពោះការសម្ដែងនៃការមិនពេញចិត្តចំពោះម្ចាស់ហាងម៉ូតស្តនេះបន្ទាប់ពីបានមានសមត្ថកិច្ចមួយក្រុមចូលទៅហាងមួយនេះបន្ទាប់ពីសម្ដេចកលាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចំណាឯកសារ លើសំណើរបស់អគ្គធិការដ្ឋាននៃក្រសួងមហាផ្ទៃនៅសប្តាហ៍ក្រោយនេះហើយក្រុមការងារជំនាញនឹងចាប់ផ្ដើមធ្វើការស្រាវជ្រាវលើបណ្ដឹងរបស់ឈ្មោះខេងពីទូពុទ្ធធីតានិងឈ្មោះសឿមណារិតដែលជាអ្នកបានប្តឹងលោកឧត្តមសេនីយ៍តោតេងមុនថង អនុប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លែងខ្លាយពាក់ព័ន្ធជាមួយនឹងអំពើចាប់បង្ខាំងនិងចម្រិតទារប្រាក់មន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃលោកបានប្រាប់អ្នកសារព័ត៌មាននៅក្នុងស្រុកកាលពីថ្ងៃទី 5 ខែកុម្ភៈឆ្នាំ 2022ថាសម្ដេចកាលាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកបានចំណា លើឯកសារនិងឯកភាពលើសំណើរបស់អគ្គធិការដ្ឋាននៃក្រសួងមហាផ្ទៃឲ្យធ្វើការអង្កេតស្រាវជ្រាវបណ្ដឹងរបស់ឈ្មោះខេងពីទូពុទ្ធធីតានិងឈ្មោះសឿមណារិនដែលបានប្តឹងលោកឧត្តមសេនីយ៍តោតេងមុនថនអនុប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រយុទ្ធប្រឆាំង ផលិតផលខ្លែងខ្លាយពាក់ព័ន្ធជាមួយនឹងអំពើចាប់បង្ខាំងនិងចម្រិតទារប្រាក់ជាដើមលោកអ៊ីវលៀងអគ្គធិការនៃអគ្គធិការដ្ឋានក្រសួងមហាផ្ទៃលោកបានមានប្រសាសន៍ថាចំពោះករណីនេះគឺសម្ដេចកាលាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចំណាឯកភាពហើយដោយសប្តាហ៍ក្រោយ ក្រុមការងារនឹងចុះធ្វើការស្រាវជ្រាវអគ្គធិការដ្ឋាននៃក្រសួងមហាផ្ទៃលោកបានធ្វើរបាយការណ៍ជូនសម្ដេចកាលាហោមសុខេងទៅលើសំណើស្នើសុំគោលការណ៍អង្កេតស្រាវជ្រាវបណ្ដឹងរបស់ឈ្មោះខេងពីទូពុទ្ធធីតានិងឈ្មោះសឿមណារិនបណ្ដឹងឈ្មោះតេងប៊ុនថនអគ្គដែលមានអត្តលេខ 64 794 ឋានន្តរសាឧត្តមសេនីយ៍តោតួនាទីជាប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លែងខ្លាយសំណើសុំគោលការណ៍អង្កេតស្រាវជ្រាវបណ្ដឹងរបស់ឈ្មោះខេងពីទូពុទ្ធធីតានិងឈ្មោះសឿមណារិនបណ្ដឹងឈ្មោះតេងប៊ុនថនអត្តលេខ 62 794 ឋានន្តរសាឧត្តមសេនីយ៍តោតួនាទីអនុប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លែងខ្លាយដែលបង្កគ្រោះថ្នាក់និងហានិភ័យខ្ពស់ដល់សុខភាពនិងសវត្ថិភាពសង្គមហៅកាត់ថាកបផកនិងបពួកករណីចាប់បង្ខាំងរូបនាងខ្ញុំឈ្មោះ ខេងពីទូពុទ្ធធីតាដោយខុសច្បាប់ចម្រិតទារប្រាក់និងផ្ដល់ព័ត៌មានបំភ្លៃដល់បពួករបស់ខ្លួនដែលជាអ្នកសារព័ត៌មានដើម្បីផ្សព្វផ្សាយបង្ខូចកេរ្តិ៍ឈ្មោះនិងសុចរិតភាពរបស់ហាងម៉ូតស្តនិងម្ចាស់ហាងពាក្យបណ្ដឹងរបស់ឈ្មោះខេងពីទូពុទ្ធធីតានិងឈ្មោះសឿមណារិន ចុះនៅក្នុងថ្ងៃទី 10 ខែវិច្ឆិកាឆ្នាំ 2021 នៅក្នុងពាក្យបណ្ដឹងបានបញ្ជាក់ថា
Hang một store cứ bán cho bệnh chi nơi cửa xung bệnh cho cắm, nâng miễn anh nhạc bán sọp cho bắp trầm trời. Pi sẽ thả bán vẹp bọn thẳng ọ, hai thêm tiếng bán luộc. Tại phần lật tập hóa sốt mà rồi phía rối, ọ là dạy bê chợt bạm chân nằm hơi. Đói miễn chú mũ, khen phí tu bột thí đà, nâng chú mũ xương nà rân, cứ chia mà chả hang một store. Hai, ca phí từng ngày tịt bày khai vị cho cá, chân phí bọn mà phầy mùi nơi vì liều mau bảo hai chiều bảo bốn, nâng sông sông này tịt bực miền sông mặt tạc cái chùm rô, mùa cớm đất nôm đòi bảo rìa nhà rốn, lột chai xôn, nâng lột tên bồn thốn, bán cho một hàng một tỏ, thuốc ca chạy chế một tùm nính, nơi khốn hàng đòi ả ăn đòi tòa thả, miền bận đăng bẻ bọn cho mùi nâng, ca lụa tùm nính cà mở sớt đòi bọc cớm hốn. Nẹ đỏ tây, hai bàn chạp bằng khen, tốt chú múa, khen bị tu bột thí đà, nơi khu nông bần tốt, muối nơi xin nông ca ra tha nơi cầu ba đi chỉ tình thông bình, nâng đồng rau ở chú múa xương nở rấn, chuốc cho chai chữ muối nướng, lục tên bồn thần, nơi khu nông bột chân nhiệt thán, đơ đàm, nướng, pháp, đài miên, tí tàng sự thật nữ, múc xin nông ca ra tha nơi cầu ba đi chỉ tình thông bình. Đó tình bồn thân bàn đồng râu ơi, phát đo nơi cảnh chọc thả vi ca, mùi chùm nuôn đàm bây bình chọc bà nhà hạ. Nếu không nụ phong đại, đối chân nó bò ra miên ni miên phần năng, đàm bây tựa tựa bàn nơi bò ra miên thamay bắn tham tiết, xong mê ta chui subscribe đừng like.